នោមញឹកអត់ការនោមញឹក8ដងព្រឹកទល់ល្ងាចតិចវិញអញ្ចឹងណាតែយប់10ដងដោយសារតែបងប្អូនផ្លាស់ប្ដូរបរិបទគេនៅគេថ្ងៃធ្វើការយប់អញ្ចឹងទៅជាចំនួនដងយប់វាត្រូវច្រើនដងជាងហើយបាទអញ្ចឹងយប់ច្រើនដងហ្នឹងអត់មានអីត្រូវបារម្ភវិញទេព្រោះថាយើងផ្លាស់ប្ដូរបរិបទហើយឥឡូវនេះស្រាប់តែយើងសុំមេមកពេលថ្ងៃវិញទៅជាគេយប់វិញអញ្ចឹងណាអាហ្នឹងក៏ជាកត្តាមួយដែលធ្វើយើងប៉ក់នោមយើងធ្វើការអត់ទាន់ស៊ាំណាអញ្ចឹងយើងត្រូវសម្រាប់គាត់ធ្វើការយើងធ្វើការគាត់សម្រាប់ដល់ពេលយូរទៅច្របូកច្របល់គាត់ធ្វើការជាប់រហូតអញ្ចឹងហើយបងប្អូនញ៉ាំវិជាឃើញជាមូលហេតុដែលយើងអាចកកើតតនុកម្មគឺតិចតួចតិចតួចហ្នឹងឯងណាជាងរោគសញ្ញាដូចយោបល់លោកមុនហ្នឹងអញ្ចឹងណាពិបាកនោមតែបើទៅនោមច្រើននោមធូរ បាទ បើទៅនោមតិចពិបាកនោមវិញ បាទតិចតិច ហើយគ្រាន់តែមួយរយៈនេះនោមញឹកដោយសារតែយើងបារម្ភរឿងខ្លាចខូចតម្រងនោមមិនអញ្ចឹងណាបាទអស់កម្លាំងទឹកនោមពណ៌លឿងពណ៌សញ៉ាំទឹកច្រើនណាញ៉ាំទឹកតិចពណ៌លឿងទៅពពុះមានតិចតួចណាតែជាចកេះខ្លាំងជាងគេ បាទ បាទអានេះលោកបារម្ភណា បាទ បាទចុករោគចកេះខ្លាំងជាងគេហើយឈឺហ្នឹងមិនឈឺធម្មតាឈឺក្តៅទៀតចាក់ទៀតមែនទេ យើងចាក់ដែរបង បាទ យើងចាក់ ហើយមួយទៀតឈឺហ្នឹងគឺឈឺចាក់ទៅក្រោមដល់បាតជើង បាទ តែហ្នឹងម្ដងមកការពេលយើងអង្គុយយូរចឹង បាទ បាទ ពេលឈរយូរមួយទឹកអីដល់ស្រួលជើងបើពេលស្រួលជើងស្អីបានទេបើដល់ស្រួលជើងគឺឥឡូវបងចាប់ដើមឈឺវិញ បាទអញ្ចឹងគ្រាន់តែជាកត្តារួមផ្សំទេណាដែលអាចឲ្យយើងនោមញឹកណានោមញឹកហ្នឹងគេហៅថា overactive bladder ព្រោះយើងអារម្មណ៍យើងចង់ទៅនោមដែរមិនអញ្ចឹងណាបាទប៉ុន្តែដល់ពេលបន្ទាប់ពីគ្រូពិនិត្យទៅគ្រូឃើញមានមិនគ្រូជំរាបមិញឆ្អឹងខ្នងឆ្អឹងកងយើងអត់ត្រង់ទេណាហើយឆ្អឹងកងយើងឆ្អឹងកងករហូតដល់ចង្កេះគេហៅឆ្អឹងខ្នងកណ្ដាលណាបាទមានថាយើងមាន scoliosis មានការទី1ទី2ទី3ណាតែករណីបងអូនមានឆ្អឹងកងហ្នឹងអត់ត្រង់យើងវាចបន្តិចទៅលូថតឲ្យមើលមិញណាយើងវាចបន្តិចអាហ្នឹងឲ្យលោកគ្រូឃើញណាអញ្ចឹងកាលណាវាចបន្តិចហ្នឹងក៏ប៉ះពាល់លើពណ៌ប្រសាទបជាដែរណាបជាខាងផ្លោះនោមមួយពោះវៀនធំពីរណាបើកាលណាប៉ះពាល់ផ្លោះនោមវាធ្វើឲ្យយើងនោមញឹកមិនអញ្ចឹងបាទណាអាហ្នឹងស្តៀងអ្នកក្មេងៗគាត់មានបញ្ហាឆ្អឹងកងខួរឆ្អឹងកងយើងបិទអត់ចិត្តដូចគ្នាវាប៉ះពាល់ពណ៌ប្រសាទដូចគ្នាណាអញ្ចឹងបងអូនត្រូវមានរោគសញ្ញាមួយនោមញឹកជាងការសាទល់លាមកសាទៀតអញ្ចឹងទៅណាមួយទៀតស្ពឹកសពុនទៅខោដូចកន្លែងសួរលោកគ្រូមិញថាឈឺបាត់ជើងអញ្ចឹងណា បាទឈឺ បាទពេលខ្លះឈឺនៅខាងឆ្វេងហ្នឹងទៅរូអញ្ចឹងទៅអាហ្នឹងដោយសារតែប្រព័ន្ធប្រសាទដែលរត់ពីចង្កេះទៅក្រោមព្រោះបងប្អូនមាន scoliosis ណា scoliosis អាចថាឆ្អឹងកងរបស់យើងអត់ត្រង់វាវាចកម្រិតទី1ណាវាអត់វាចកម្រិតធ្ងន់ធ្ងរទេណាបើធ្ងន់ធ្ងរអក្សរ S នោះណាកោងខ្លាំងណាមកអក្សរ S រៀងវាអក្សរ S ណាយើងកោងអក្សរ S ហ្នឹងហ្មងបើគេរៀងអក្សរ S គេមើលពីចំហៀងហ្នឹងទៅហើយយើងនេះមើលពីក្រោយយើងឃើញអក្សរ S អញ្ចឹងហ្នឹងគេហៅថាឆ្អឹងកងយើងកោងខុសប្រក្រតីណាហ្នឹងជាទូទៅអាចមកពីកំណើតឬមួយក៏ដោយសារតែកត្តារបស់បងប្អូនផងបើថាដេកដើរឈរអង្គុយយើងអត់សមប្រកបទេយើងអាចចុចទូរស័ព្ទអៀងណាបោបាយអានោះដែរ អង្គុយយូរ បាទអង្គុយយូរឬមួយអង្គុយយើងអត់ត្រង់យើងអត់តម្រង់យើងកោងតាមអ្វីដែលយើងបដោតលើកុំព្យូទ័រមិនចឹង បាទ យើងអោនចឹងទៅកោងអត់ត្រង់ដល់ពេលយើងអាសាអង្គុយផ្អៀងចុចកុំព្យូទ័រដៃម្ខាងទៀតអាហ្នឹងវារត់តែធ្វើឲ្យចង្កងយើងលងងាកមុំអត់ត្រង់ទេណាកាលណាអត់ត្រង់ប៉ះពាល់ប្រសាទតិចតួចណាដែលតិចតួចទៅប៉ះពាល់ប្រសាទប្រជាទៅប៉ះនោមទៅធ្វើឲ្យនោមញឹកតិចតួចទៅវាកន្ត្រាក់បាទអញ្ចឹងរោគសញ្ញាដែលលេចឡើងដូចអ្វីដែលយើងមានជំងឺប៉ះនោមសកម្មអញ្ចឹងណាអញ្ចឹងពេលលោកគ្រូទៅអង្គុយឲ្យត្រង់កុំត្រឡប់កាន់ទូរស័ព្ទអង្គុយផ្អៀងណាលោករកឃើញតែប៉ុណ្ណាហើយអត់មានខូចតម្រងនោមទេណាលទ្ធផលល្អធម្មតាមិនចឹងតម្រងនោមយើងល្អទៅតម្រងនោមអត់មានការបង្ករោគអីទាំងអស់ធម្មតាទាំងអស់។